អ្នកគ្នាខ្ញុំផុសថា200 comment ណាចែកអាវដល់ team អូខេឥឡូវគឺថាអត់ទាន់5ម៉ោងស្រួលបួនណា comment ឡើង800 comment ជាងគឺថាសាហាវខ្លាំងហ្មងណានៅសន្តោគិតមិនយើងចែកអាវមិនចែកអាវគេមកណា បងអត់ដឹងដែរដល់ពេលច្រើនពេកអញ្ចឹងបងបាក់គិតណា ឥឡូវមានតែសួរ fan fan ចង់ឲ្យចែកប៉ុន្មានអាវកុំភ្លេច comment ហើយ repost មកនិយាយទៅ comment បានកាន់តែច្រើនគឺខ្ញុំចែកកាន់តែច្រើនបើថា comment តិចគិតតិចតាមហ្នឹងណាអ្នកគ្នានិយាយទៅអ្នកគ្នា comment ក្នុងវីដេអូហ្នឹងមកអញ្ចឹងអ្នកគ្នាចង់បានអាវ Team Earth Empress អ្នកគ្នាចូល comment មកស្អាតខ្លាំងហ្មងចង់បានគឺថា comment ឲ្យច្រើនច្រើនមកគីឡូវគ្គក្រោយខ្ញុំប្រកាសឈ្មោះគឺអ្នកគ្នាហ្មងដោយសារតខ្ញុំចែកទៅលើ fan ណាអ្នកគ្នានិយាយទៅ fan លើកនេះគេចែកឲ្យ fan អូខេតែកុំភ្លេច follow ពួកខ្ញុំណា follow ពួកខ្ញុំអត់បានបើអត់ follow ទេអត់បានដូចគ្នាអ្នកគ្នាហ្នឹងហើយអ្នកគ្នាហើយអ្នកគ្នាមានចាប់អារម្មណ៍ក្នុងវីដេអូហ្នឹងអត់មុខខ្ញុំឡើងចាំងផ្លាតហ្មងដោយសារតែខ្ញុំតបជាមួយ cushion mist និយាយទៅគឺថាចិត្តចូលឆ្នាំហើយអ្នកគ្នាប្រើជាមួយ cushion mist make up ទៅដល់លេងសង្ក្រានណាគឺថាមុខអ្នកគ្នាគីឡូចែងចាំងអញ្ចឹងហ្មងណានិយាយទៅចែងចាំងដូចកញ្ចក់អានេះហើយខ្ញុំ make up ឡើងពី3ម៉ោងហើយអ្នកគ្នាខ្ញុំត្រូវជិះក្រៅទៀតអ្នកគ្នាខ្ញុំតបឲ្យមើលមួយតង់ទៀតតបពីរតង់គឺនៅតែចូលនៅតែគីឡូអញ្ចឹងអ្នកគ្នានិយាយទៅគឺកាន់តែតបគឺកាន់តែគីឡូកាន់តែចូលមុខចាំងដូចកញ្ចក់អញ្ចឹងអ្នកគ្នាឃើញអត់នេះអូឡើងចាំងហ្មងអាមិនចឹងនិយាយអ្នកគ្នាមុខខាងស្អាខ្ញុំអត់ចាំងដូចខ្ញុំណាញ៉ាំចាំង ហើយ។